ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនៃផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាអាយ៉ាលោកផៃវណ្ណៈដាក់មួយឃ្លាទាំងព្រឹកថាចំបៃខ្មៅជាកូនកសិករក្រីក្រនិយាយខុសត្រូវចាប់បញ្ជូនទៅដាក់ពន្ធនាគារចំណែកឯចាបងប្អូនជាច្រើនប្រកាសជាបានស្គាល់យ៉ាងច្បាស់ពីវត្តមានរបស់លោកផៃវណ្ណៈ ដែលលោកតែងតែបញ្ចេញមតិពាក់ព័ន្ធនឹងបញ្ហាសង្គមហើយនឹងជាបុគ្គលម្នាក់បានចូលរួមចំណែកយ៉ាងសកម្មនៅក្នុងការជួយដល់ជនទីទាល់ក្រដែលកំពុងតែមានទុក្ខលំបាកផងដែរដែលឡែកនៅមុននេះបន្តិចនៅលើបណ្ដាញសង្គមវិស្បករបស់លោកបានបង្ហោះសារថាចំបៃខ្មៅជាកូនកសិករក្រីក្រនិយាយខុសត្រូវចាប់បញ្ជូនទៅដាក់ពន្ធនាគារ ចំណែកក្រុមនិពន្ធនឹងដឹកនាំសម្ដែងរឿងទុំទាវបំភ្លៃអសរសិល្ប៍ខ្មែរបំភ្លៃសាសនាតែគេមានលុយឪពុកគេពាក់ផ្កាយ៣មានមន្ត្រីរត់ការឆ្វេឆ្វាយត្រឹមតែសុំទោសនិងធ្វើកិច្ចសន្យាត្រឡប់ទៅផ្ទះវិញអគុណក្រសួងវប្បធម៌និងវិចិត្រសិល្បៈដែលបានខិតខំធ្វើការឲ្យមហាជន មើលឃើញកាន់តែច្បាស់ថាកម្ពុជាច្បាប់មានស្តង់ដារពេលមានលុយមានបុណ្យស័ក្តិធ្វើខុសយ៉ាងណាក៏គ្មានទោសដែរចំណែកអ្នកក្រីក្រអត់លុយអត់បុណ្យស័ក្តិសូម្បីតែញញឹមក៏គេថាខុសដែរចាចាហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុចសាប